កម្រនឹងបានឃើញណាស់សោតមួយក្បាលបានជាប់នឹងរឹសកោងកាងនៅស្រុកមណ្ឌលសីមាខេត្តកោះកុងត្រូវបានរដ្ឋបាលជលផលស្មាច់មានជ័យសហការជាមួយប្រធាននិងសមាជិកសមាគមនេសាទពីមក្រសោបជួយសង្គ្រោះបានហើយនាយសង្កាត់រដ្ឋបាលជលផលស្មាច់មានជ័យសហការជាមួយប្រធាននិងសមាជិកសមាគមនេសាទពីមក្រសោបនៅថ្ងៃទី26ខែសីហាឆ្នាំ2024នេះបានជួយសង្គ្រោះសោតមួយក្បាលក្រោយពីជាប់នឹងរឹសកោងកាងដែលស្ថិតនៅក្នុងឃុំពីមក្រសោបស្រុកមណ្ឌលសីមាខេត្តកោះកុងនេះបើតាមក្រសួងព័ត៌មានបានបង្ហោះនាព្រឹកថ្ងៃទី28ខែសីហានេះក្រសួងព័ត៌មានបានបន្តថាឋានិកសត្វខាងលើដែលមានប្រវែង 2.40 ម៉ែត្រទម្ងន់ប្រមាណ120គីឡូក្រាមត្រូវបានមន្ត្រីជំនាញបាននាំយកទៅប្រឡែងចូលទៅក្នុងបឹងធម្មជាតិវិញនៅចំណុចខាងក្រៅស្ថិតនៅក្នុងឃុំពីមក្រសោបស្រុកមណ្ឌលសីមាសូមបញ្ជាក់ជូនថាផ្សោតទឹកសាបជាថនិកសត្វមួយប្រភេទដែលមានដោយកម្រនៅលើពិភពលោកហើយនៅប្រជាណាចក្រកម្ពុជាមានផ្សោតទឹកសាបមួយប្រភេទដែលមានឈ្មោះថាផ្សោតក្បាលត្រឡោកឬផ្សោតទន្លេមេគង្គសពថ្ងៃមានតែប្រទេសចំនួន6ប៉ុណ្ណោះដែលមានវត្តមានផ្សោតទឹកសាបរស់នៅហើយកម្ពុជាជាប្រទេសដែលមានផ្សោតទឹកសាបច្រើនជាងគេដែលកំពុងហែលឡើងចុះតាមខ្សែទឹកដងទន្លេមេគង្គនៅម្ដុំព្រែកកំពីក្នុងខេត្តក្រចេះផ្សោតទន្លេមេគង្គគឺត្រូវបានចាត់ទុកថាជារតនសម្បត្តិមានជីវិតដ៏វិសេសវិសាលមួយហើយក៏ជាប្រភេទសត្វដែលមានតម្លៃបំផុតសម្រាប់ជាតិយើងដោយឡែកការបាត់បង់នៅផ្សោតមួយមួយបានធ្វើឲ្យក្រុមការងារដែលធ្វើការងារផ្នែកអភិរក្សមានការសោកស្ដាយបំផុតប៉ុន្តែក៏រីករាយបំផុតដែរនៅពេលដែលដឹងថាមានការកើនឡើងនៅកូនផ្សោតឬចំនួនផ្សោតចាប់តាំងពីឆ្នាំ2001កម្ពុជាបានធ្វើការសិក្សាស្រាវជ្រាវនិងអភិរក្សដោយផ្អែកលើយុទ្ធសាស្ត្រអភិរក្សសត្វផ្សោតទន្លេមេគង្គដែលមានផ្នែកសំខាន់ៗចំនួន4នោះគឺសកម្មភាពអភិរក្សការអប់រំនិងផ្សព្វផ្សាយការសិក្សាស្រាវជ្រាវនិងការសម្របសម្រួលនិងកិច្ចសហការជាមួយប្រទេសឡាវក្រោមកិច្ចសហការនេះបានធ្វើឲ្យចំនួនផ្សោតមានលក្ខណៈថេរដោយពុំមានថយចុះច្រើនឬក៏កើនឡើងច្រើនតាមរយៈការរាប់ចំនួនផ្សោតនៅឆ្នាំ2015មានផ្សោតចំនួន80ក្បាលហើយនៅឆ្នាំ2017តាមរយៈការរាប់និងស្រាវជ្រាវគឺផ្សោតបានកើនឡើងចំនួន12ក្បាលសរុប92ក្បាលដោយឡែកនៅឆ្នាំ2020នេះផ្សោតបានធ្លាក់មកនៅសល់ត្រឹមចំនួន89ក្បាលគឺថយចំនួន3ក្បាលនេះបើយោងតាមលោកអុកវិបុលប្រធាននាយកដ្ឋានអភិរក្សជលផលនៃរដ្ឋបាលជលផលបានបន្ថែមថាជាទូទៅផ្សោតត្រូវបានដាក់ឈ្មោះនិងមានលេខកូដរបស់វាទៅតាមព្រុយខ្នងដែលព្រុយខ្នងនេះមានភាពខុសប្លែកពីគ្នានៅតាមអន្លង់ដែលពួកវារស់នៅព្រុយខ្នងនេះគឺជាលក្ខណៈសម្គាល់ដ៏សំខាន់ដើម្បីកំណត់ចំនួនផ្សោតឧទាហរណ៍ថាផ្សោតនេះមានព្រុយខ្នងបែបនេះត្រូវមានឈ្មោះនេះជាដើមលក្ខនឹងលក្ខហើយការរាប់ចំនួនផ្សោតគឺរាប់តែចំនួនជំទង់និងមេពូជប៉ុណ្ណោះក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានាឬស្តុកទំនិញឡានលើទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ